បុណ្យដូចលុយក្នុងកងយើងអញ្ចឹងណាតែយើងចាយយូរយូរមិនយើងទាំងអស់គ្នាវាអស់អញ្ចឹងបុណ្យណាវាមានកងរបស់វាមួយដែរហើយមកដល់វ័យប៉ុណ្ណេះមិនដឹងជាអស់លុយពីកងបុណ្យប្រមាណហើយហើយមានដែរបានបន្ថែមលុយនៅក្នុង deposit បុណ្យចូលក្នុងកងយើងខ្លះទេ ញាតិញោមមកសាទៅវត្តមកថាញោមកុំចាំធ្វើបុណ្យធំម្ដងញោមត្រូវរៀនធ្វើបុណ្យតិចតិចទូចទូចប៉ុន្តែធ្វើឲ្យញឹកញឹកញាប់ញោមថ្ងៃសិលថ្ងៃទៀនមានផ្កាបូជាព្រះមានប្រសង់មកមុខផ្ទះដាក់បាតលោកមានម៉ែនៅក្បែរទិញនេះទិញនោះយកជូនគាត់ហើយធ្វើបុណ្យបន្តិចបន្តិចបាក់តក់អញ្ចឹងទៅបានបុណ្យហ្នឹងវាសើមរហូត ដូចតំណាំហ្នឹងតើមានសំណើមវាមិនអញ្ចឹងទាំងអស់គ្នាវាមានផលវាមានផ្លែផ្លែផ្កាកុំចាំដល់ចាស់សិនចាំធ្វើបុណ្យខាតហើយចាយបុណ្យចាស់ស៊ីស្រូវជំមុកចាស់អស់អាលីងហើយទៅមករកដាំថ្មីហើយយើងខាតពេលវេលាដី1ហិកតា2ហិកតាក្បែរផ្ទះយើងអត់ដាំមានអីស៊ីមែនទេទាំងអស់គ្នាណាអញ្ចឹងយើងដាំបដាបដាទៅអានេះក៏ដាំអានោះក៏ដាំអញ្ចឹង អឺបានផលនេះបន្តិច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 ហើយប៉ុនហ្នឹងវាជួយយើងអញ្ចឹងណាអឺបើយើងឆ្លៀតពេលយើងបានអ្នកអត់ឆ្លៀតអត់ហើយធ្វើបុណ្យពីក្មេងបានបុណ្យប្រើពីក្មេងកុំចាំកុំចាញ់ពាក្យគេថាអូមើលវាទៅវត្តហើយតិចតិចបួសដូនជីអីណា អ្នកខ្លះថាអញ្ចឹងមែនទេបងប្អូនណាហើយអ្នកថាហ្នឹងបាបហើយយើងចាញ់ពាក្យគេថាខាតបុណ្យយើង ចឹងបាននៅវត្តអាត្មាអ្នកទៅបុណ្យភាកច្រើនសិតតែវ័យកដាលកដាលវ័យក្មេងក្មេងភាកច្រើនទៅវត្តហើយថ្ងៃថ្ងៃសិលទៅចេញពីធ្វើការទៅវត្តណាអាត្មាស្ងើចទៅយីកូនសិស្សអ្នកធ្វើការហើយបើមិនចឹងអ្នកមានកូនងាទូចតាចអីម៉ោង5ម៉ោង6ទៅដល់វត្តមានផ្កាមានជីដើរស្ដាប់ធម៌បូជាដង្ហែសមាធិអីចឹងហើយអាហ្នឹងដូចថាយើងមានពេលអឺសម្រាប់ខ្លួនឯងខ្លះសន្សំអីគេទាំងអស់គ្នាសន្សំអីគេសន្សំបុណ្យណាកុំឲ្យចិត្តហ្នឹងវាក្រៀមណាទាំងអស់គ្នាណាតែក្រៀមធ្វើការងារអត់សូវបានផលទេអនុមោទនា។